សូមជូនរឿងស្នាមស្នេហ៍ស្រុកស្រែសូមអញ្ជើញចូលរួមទស្សនាដោយក្តីរីករាយដូចតទៅកាលពីយូរលង់ណាស់មកហើយមានកំឡោះកសិករម្នាក់ឈ្មោះកែវរស់នៅក្នុងភូមិស្រុកដកំសត់ជីវភាពគ្រួសារកែវលំបាកណាស់គេតែងជួយម្ដាយត្បាញកន្ត្រកនិងដឹកបន្លែទៅលក់នៅឯផ្សារកែវកូនម៉ែអរគុណកូនណាស់ដែលខំជួយម៉ែរាល់ថ្ងៃនេះមិនអីទេម៉ែនេះជាកាតព្វកិច្ចរបស់ខ្ញុំនឹងខំប្រឹងប្រែងជួយម៉ែរហូតកែវជាកូនប្រុសដ៏កតញ្ញូគេមិនដែលធ្វើឲ្យម្ដាយខកចិត្តឡើយម៉ែថ្ងៃនេះខ្ញុំជួយដឹកបន្លែម៉ែដើម្បីយកទៅលក់នៅឯផ្សារចាស់កូនថ្ងៃនេះម៉ែក៏ទៅលក់បន្លែនៅឯផ្សារដែរតាយើងទៅកូនកែវម៉ែនៅទីនេះទេមកនេះម៉ែនៅទីនេះទេកូនកែវថ្ងៃមួយបានទៅឃ្វាលគោនៅទីវាលស្រឡះពេលនោះគេបានឃើញក្រមុំម្នាក់កំពុងបេះផ្កាសម្រាប់របស់នាងបានឆក់យកបេះដូងកែវភ្លាមអូនាងពិតជាស្អាតណាស់នាងជាទេពធីតានៅឋានសួគ៌មែនទេអូនឈ្មោះអ្វីដែរមកលេងទីនេះមែនទេខ្ញុំឈ្មោះមេលីខ្ញុំរស់នៅក្នុងភូមិនឹងឯងចុះបងវិញបងនៅឯណាដែរបងឈ្មោះកែវអូភូមិយើងនៅក្បែរគ្នាសោះមិនក៏បងមិនដែលឃើញអូនអញ្ចឹងមាលាចាប់ផ្ដើមស្គាល់ចិត្តគ្នាពួកគេតែងណាត់គ្នាដើរលេងកម្សាន្តនៅត្រពាំងទឹកធំច្រៀងចម្រៀងលេងល្បែងប្រជាប្រិយយ៉ាងសប្បាយរីករាយមាលាបងស្រឡាញ់អូនខ្លាំងណាស់អូនដឹងទេខ្ញុំក៏មានអារម្មណ៍ល្អចំពោះបងដែរអូនសន្យាថានឹងនៅក្បែរបងជារៀងរហូតបានទេខ្ញុំសន្យាបងកុំបោះបង់ខ្ញុំណាស្នេហារបស់កែវនិងមាលាកាន់តែរឹងមាំឡើងពួកគេបាននាំគ្នាទៅស្បត់ស្បាយនៅមុខខ្ទមចាស់ទ្រុឌទ្រោមថានឹងស្រឡាញ់គ្នាអស់មួយជីវិតអោខ្ទមចាស់អើយសូមជួយធ្វើជាសាក្សីខ្ញុំកែវនឹងស្រឡាញ់មាលាជារៀងរហូតខ្ទមចាស់អើយសូមជួយធ្វើជាសាក្សីខ្ញុំមាលានឹងស្រឡាញ់កែវជារៀងរហូតពួកគេសង្ឃឹមថាខ្ទមចាស់នឹងក្លាយជាសាក្សីស្នេហ៍ដ៏ស្មោះត្រង់របស់ពួកគេប៉ុន្តែស្នេហារបស់កែវនិងមាលាមិនរលូនដូចបំណងទេលោកអុកញ៉ាវ៉ាជាឪពុករបស់មាលាជាអ្នកមានទ្រព្យស្ដុកស្ដំក្នុងភូមិចង់ឲ្យកូនស្រីរៀបការជាមួយអ្នកមានដូចគ្នាមីលាកូនឯងត្រូវតែរៀបការជាមួយកំឡោះដនគេជាកូនអ្នកមានគេអាចមើលថែកូនបានយ៉ាងល្អ
ត្រូវហើយកូនធ្វើតាមឪពុកឯងទៅជីវិតឯងនឹងបានសុខស្រួលមិនលំបាកវេទនាដូចម៉ែ កំឡោះកែវជាកូនអ្នកក្រីក្រឯងរៀបការជាមួយគេឯងនៅវេទនាពេញមួយជីវិតឯងត្រូវគិតគូរឲ្យបានវែងឆ្ងាយ តែខ្ញុំស្រឡាញ់កែវខ្ញុំមិនអាចរៀបការជាមួយអ្នកដែលខ្ញុំមិនស្រឡាញ់បានទេ ឯងកុំរឹងរូសម៉ែឪចង់ឲ្យឯងបានល្អឯងត្រូវតែស្ដាប់បង្គាប់ម៉ែឪ មីលីពិបាកចិត្តយ៉ាងខ្លាំងនាងបានទៅជួបសុខាជាមិត្តសម្លាញ់ដើម្បីរៀបរាប់ពីទុក្ខកង្វល់របស់នាងសុខាម៉ែឪខ្ញុំបង្ខំឲ្យខ្ញុំរៀបការជាមួយដនខ្ញុំមិនដឹងធ្វើម៉េចទេ មីលីឯងត្រូវតែគិតឲ្យបានច្បាស់លាស់ឯងស្រឡាញ់កែវឯងត្រូវតែប្រឆាំងឯងកុំធ្វើអ្វីដែលធ្វើឲ្យឯងស្ដាយក្រោយ តែខ្ញុំខ្លាចម៉ែឪខ្ញុំខឹងខ្ញុំមិនចង់ឲ្យពួកគាត់ខកចិត្តទេ មីលីជីវិតជារបស់ឯងត្រូវតែសម្រេចចិត្តដោយខ្លួនឯងកុំឲ្យអ្នកណាសម្រេចចិត្តជំនួសឯង មីលីបានទៅជួបកែវនៅខ្ទមចាស់ដើម្បីប្រាប់គេអំពីការសម្រេចចិត្តរបស់នាងបងកែវឲ្យខ្ញុំសុំទោសផងខ្ញុំត្រូវរៀបការជាមួយដនម៉ែឪខ្ញុំបង្ខំខ្ញុំ មិនអីទេមីលីបងយល់ពីការលំបាករបស់អូនបងសូមជូនពរឲ្យអូនមានសុភមង្គល បងកែវខ្ញុំនឹងរងចាំបងជានិច្ចខ្ញុំនឹងមិនភ្លេចស្នេហារបស់យើងទេ កែវនិងមាលាបែកគ្នាទាំងទឹកភ្នែកខ្ទមចាស់បានក្លាយជាសាក្សីនៃការបែកគ្នារបស់ពួកគេក្រោយពេលបែកពីមាលាកែវបានធ្លាក់ខ្លួនឈឺគេដេកសន្លប់ស្ដុកស្ដឹងអាជ័យដែលជាមិត្តភក្តិនិងម្ដាយកែវបានមើលថែគេយ៉ាងយកចិត្តទុកដាក់ កែវឯងត្រូវតែភ្ញាក់ឡើងឯងកុំបោះបង់ចោលពួកយើង កែវកូនម៉ែសង្ឃឹមលើកូនត្រូវតែរឹងមាំឡើងវិញ អាជ័យនិងម្ដាយកែវបានខិតខំប្រឹងប្រែងមើលថែកែវទាំងយប់ទាំងថ្ងៃ កែវត្រូវបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យខេត្តក្រោយពេលបានធូរស្រាលគេបានតាំងចិត្តថានឹងខិតខំសាងអនាគតឲ្យបានល្អប្រសើរ ខ្ញុំត្រូវតែរឹងមាំខ្ញុំមិនអាចឲ្យភាពជីចាប់មកគ្រប់រំដប់ជីវិតខ្ញុំបានទេ ត្រូវហើយកែវឯងត្រូវតែគិតដល់ម៉ែឯងផងគាត់សង្ឃឹមលើឯងខ្លាំងណាស់អ្នកជំងឺត្រូវសម្រាកឲ្យបានច្រើនហាត់ប្រាណនិងញ៉ាំអាហារឲ្យបានគ្រប់គ្រាន់ កំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យកែវបានសម្លឹងមើលទៅក្រៅបងអួចគេបានឃើញបាក់សីមួយគូកំពុងសាសងគ្នាហាក់បីដូចជាកំពុងសោះចំអកឲ្យស្នេហារបស់គេ
ៀមនោះកែវបាននឹកឃើញដល់អនុស្សាវរីយ៍ដ៏ផ្អែមល្ហែមរវាងគេនិងមាលាគេនឹកដល់ស្នាមញញឹមទឹកភ្នែកនិងការសន្យាដែលពួកគេធ្លាប់បានសាងជាមួយគ្នា ប៉ុន្តែភ្លាមនោះគេក៏នឹកឃើញដល់ទង្វើក្បត់ចិត្តរបស់មាលាគេនឹកឃើញដល់រូបភាពមាលាកំពុងអោបដៃជាមួយដនហើយយ៉ាងសប្បាយរីករាយហាក់បីដូចជាគេមិនដែលមានវត្តមាននៅក្នុងជីវិតរបស់នាងសោះឡើយ អ
ពេលជាសះស្បើយកែវបានវិលត្រឡប់មកភូមិវិញគេបានចាប់ផ្ដើមធ្វើស្រែចំការជាមួយម្ដាយរបស់គេជីវិតរបស់គេចាប់ផ្ដើមប្រសើរឡើងបន្តិចម្ដងកែវឯងកុំគិតច្រើនពេកមនុស្សស្រីមិនមែនមានតែម្នាក់ឯណា អរគុណអាចារ្យខ្ញុំដឹងហើយខ្ញុំនឹងខំប្រឹងធ្វើការដើម្បីសាងអនាគតថ្មី កែវបានរៀនមេរៀនដោយទូចត់មួយគឺស្នេហាមិនមែនតែងតែស្រស់ស្អាតដូចការគិតនោះទេគេបានរៀនរស់ជាមួយការពិតនិងខំប្រឹងប្រែងសាងអនាគតឲ្យបានល្អប្រសើរទោះជាយ៉ាងណាស្នាមស្នេហ៍ដំបូងជាមួយមេលានៅតែដិតដាំក្នុងចិត្តរបស់គេជានិច្ច